បសួរបងប្អូនអ្នកគ្នាមកវិញហើយនេះយើងវិញញ៉ាំបុកល្ហុងមួយចាននេះតែ5,000រៀលនេះបងប្អូនប៉ុណ្ណាគ្រឿងរបស់គេគឺមកអែហ្មងណាបងប្អូនទៅទឹកមាត់នេះអានេះមានតាពាំងជូរសម្រាប់តាក់មួយសិនទៅចាក់ញ៉ាំបណ្ដឹងឈាមតោះมองดอกก็เยอะไปเฮ้ยจริงๆแม่ประเสริฐมันได้ไปแล้วนะมันเสียบอกมันมากមកតាមនេះតម្លៃធូរថ្លៃមែនតើប៉ុន្តែសំខាន់គ្រឿងនេះគឺមានគ្រប់មុខមានតែពីតាមជាមួននំបញ្ចុកតែប៉ុតមានប៉ាតេទេបងខ្ញុំអត់យកប៉ាតេមិនសូវចូលចិត្តញ៉ាំโอเคแม่นพูดมาหาลําเต้บ่าว
ôi thôi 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 chắc thấy ngon ôi thôi là con trang của con.